ងចូលក្នុងពេលដល់ទៅដល់ចូលក្នុងពេលយើងសិនហើយចូលក្នុងពេលដល់ទៅដល់សិនចូលកន្លែងសារ message ហើយផ្ញើសារសួរព័ត៌មានគួរតែប្រាប់ថាចង់ចូលឈ្មោះចូលរៀនថ្នាក់ណាបើសិនជាអត់ប្រាប់ទេក្រុមការងារត្រូវសួរបញ្ជាក់ម្ដងទៀតអញ្ចឹងណាពួកយើងមានថៃអង់គ្លេសចិនអូតូខេតអីចឹងទៅអាចប្រាប់ថ្នាក់អង់គ្លេសគាត់សែនវិធីចូលរៀនឲ្យឯងអានតាមនឹងទៅ follow step 1 step 1ហ្នឹងគឺត្រូវទៅសេណែនាំខ្លួនជាភាសាអង់គ្លេសអាយុការងារធ្វើការនៅណាហើយមិនចង់រៀនអង់គ្លេសតាមអនឡាញមកផាត់រាប់ខ្លីមកដើម្បីឲ្យក្រុមការងារយើងពោះកម្រិតថាចូលថ្នាក់ណាបានហើយគួរចូលថ្នាក់ណាឧទាហរណ៍ថាប្រភេទថាខ្ញុំអាយុ40ឆ្នាំធ្វើការនៅនេះហើយចង់ពង្រឹងផ្នែកទៅសេច្រើនអញ្ចឹងគាត់រត់ថ្នាក់ដែលមានសភាពស្តៀងនឹងអ្វីដែលយើងហៅជួនកាលអ្នកខ្លះចាស់ចាស់ក៏អត់ចូលចិត្តជាមួយក្មេងទេអញ្ចឹងមកប្រាប់ថាអាយុប្រមាណអញ្ចឹងពួកខ្ញុំអាចសិតឲ្យចំគោលដៅអញ្ចឹងណាឧទាហរណ៍ sample ខាងក្រោមនេះHello, my name is Tida. I am 50 years old and I am a manager in a private company. I need to communicate via email and speaking, but I don't have much time to improve it. I am available for 9 to 10 p.m. class. Please let me know the class I can join. ការដែលទៅសេអញ្ចឹងយើងអាចប៉ាន់ស្មានថាគាត់គួរទៅចូលថ្នាក់ណា របៀបដែលគាត់ទៅសេនេះខ្លីទេ ប៉ុន្តែគាត់អត់ចេះ link ពាក្យអត់ចេះ link ឃ្លានឹងបញ្ចូលគ្នាមកនេះហើយ vocab ដែលគាត់ប្រើហ្នឹងក៏នៅស្រាលដែរសម្រាប់គាត់អាយុប្រហែលជា50ឆ្នាំគាត់គួរតែរៀនជាមួយនឹងក្រុមថ្នាក់ដែលចាស់ចាស់ហើយនឹងអត់សូវលឿនពេកព្រោះថ្នាក់មួយចំនួនគាត់ចាប់បានគាត់ចាស់មែនតែគាត់រៀនលឿនអញ្ចឹងពួកខ្ញុំអ្នកដាក់ហ្នឹងពួកខ្ញុំដឹងថាគួរតែចូលថ្នាក់ណាអត់សូវលឿនព្រោះអ្នកដែលអាយុ40ទៅ50ឆ្នាំគាត់អត់អាច speed គាត់អត់លឿនដូចកូនក្មេងទេអញ្ចឹងពួកខ្ញុំឲ្យយោបល់ទៅគាត់ទេថាបងអាចរៀនថ្នាក់ម៉ោង 8:09 ឬក៏ 9:10 ថ្ងៃនេះតម្លៃប៉ុន្មានអញ្ចឹងទៅថ្នាក់វាមានពី $12 ដុល្លារទៅ $20 ដុល្លារក្នុងមួយខែពួកខ្ញុំភាគច្រើនឆាច់ខែមានថ្នាក់មួយចំនួនគិតជាវគ្គដែរជាពិសេសថ្នាក់វេយ្យាករណ៍មានថ្នាក់សេរីវេយ្យាករណ៍និង AutoCAD ដែលគិតជាវគ្គព្រោះថ្នាក់ហ្នឹងវាមានវាជាប់គ្នាអញ្ចឹងនៅពេលដែលខ្ញុំប្រាប់ហើយបងដែលផ្ញើសារមកហ្នឹងអាចឬបានអមហាខ្ញុំរៀនម៉ោង 9:10 បានអញ្ចឹងក្រុមការងារសែនវិធីបងថ្លៃសិក្សានេះឲ្យអាចវេតាម Wing ABA ឬក៏ ACDD អញ្ចឹងទៅអញ្ចឹងនៅពេលដែលអស់នេះវេមកខាងពួកខ្ញុំវេហ្នឹងគឺវេខែទី1ប្រហែលថាថ្នាក់ហ្នឹង $20 ដុល្លារក្នុងមួយខែវេខែទី1 $20 ដុល្លារមុនមកពួកខ្ញុំ set បងចូលថ្នាក់បើសិនជាថ្នាក់ហ្នឹងប្រើ Skype ខ្ញុំប្រាប់វិធីចូលទៀតហើយនឹងបើសិនជាប្រើ Facebook ពួកខ្ញុំ add ចូល Facebook តាមនឹងអញ្ចឹងទៅហើយនៅក្នុងថ្នាក់នីមួយៗហ្នឹងមានអ្នកប្រាប់យើងផ្ទាល់ទៀតថាមានអ្នកណែនាំតាមថ្នាក់ហ្នឹងថាត្រូវធ្វើយ៉ាងម៉េចដើម្បីរៀន call បានអីអញ្ចឹងណាចូលមកថ្នាក់ចូលថ្ងៃច័ន្ទគួរតែរៀបចំចូលថ្ងៃអាទិត្យឲ្យដើម្បីខែលុំមានការ error អីពួកយើងអាចជួយតន់មុនដើម្បីមុនចូលរៀននេះអញ្ចឹងណាហើយបើសិនជាមានបញ្ហាអីអាច message ជាចង់និយាយថាអាច message ជា voice បានបើសិនជាគិតថាអត់ច្បាស់នេះ voice កន្លែងនេះ voice ហើយ send ចោលចូលទៅក្នុងហ្នឹងទៅពួកខ្ញុំឆ្លើយសារ shopping លឿនជាង call ពីមុនណាពួកខ្ញុំអត់សូវជាដាក់លេខទូរស័ព្ទនៅលើ page បានទេព្រោះថាអត់មានអ្នក handle call ហ្នឹង call ក៏អត់មានអ្នកលើកតណាអញ្ចឹងណាជាងភាគច្រើនហ្នឹងឆ្លើយសារលឿនជាងបើសិនអ្នកនរគ្នាចង់សួរសំណួរបន្ថែមវិធីដែលអាចឲ្យពួកខ្ញុំឆ្លើយលឿនគឺ voice នៅក្នុងហ្នឹងទៅពួកខ្ញុំឆ្លើយលឿននេះសេសានគឺឆ្លើយលឿនតែបើសិនជាចាំ call ឬក៏ call ពួកខ្ញុំជួនណាអត់ទាន់បាននិយាយគ្នាផងដាច់ call នឹងទៅបាត់ក៏មានដែរព្រោះដោយសារតែពេលខ្លះពួកខ្ញុំទទួលសំណួរច្រើនអញ្ចឹងពួកខ្ញុំឆ្លើយសារនឹងថាភីហ្នឹងវាលឿនជាងការនិយាយម្ដងមួយម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងណា
ដូច្ចឹងដល់ពេលដែលអ្នកនរចូលសាកថ្ងៃទី1បើសិនជាគិតថារៀនអាការទេថ្ងៃទី1ហ្នឹង inform មកខាង page page វេលុយទៅវិញក្នុងរយៈពេល1សប្តាហ៍ចំណុចទី2ក៏បាននិយាយដែរបើសិនជាគិតថារៀនអាការទេ page វេលុយទៅវិញក្នុងរយៈពេល1សប្តាហ៍អញ្ចឹងបើសិនអ្នកនរនេះ inform ថ្ងៃទី2ទៅក៏ពួកខ្ញុំអត់ទទួលខុសត្រូវដែរព្រោះពួកខ្ញុំមានអ្នកចាំទូនីតិចាំដកលុយហ្នឹងអញ្ចឹងបើសិនជាប្រាប់យឺតពួកខ្ញុំអាចវេឬក៏ដកយឺតអីអញ្ចឹងណាអញ្ចឹងពួកខ្ញុំអត់រវល់ពេលអញ្ចឹងបើអ្នកនរនេះសាកបានតែមួយថ្ងៃឯងโอเคហើយបើសិនជាមានបញ្ហាអីអាចសួរបន្ថែមទៅតាមពួកខ្ញុំតាមរយៈ page អញ្ចឹងទៅសួស្តីទាំងអស់គ្នាឥឡូវខ្ញុំសូមប្រាប់ពីរបៀបបង្កើត Skype សម្រាប់ចូលរៀនជាមួយនឹងដុកទ័រឡាប៊ីថ្នាក់មួយចំនួនយើងប្រើ Skype โอเคឥឬឡូវដំបូងត្រូវចូល Play Store ឬក៏ App Store សិនចំពោះអ្នកប្រើ Android យើងចូល Play Store តាមទីយើងវាយពាក្យ Skypeនេះសម្រាប់អ្នកដែលអត់ទាន់មានយើងអាច install អញ្ចឹងណាតែដោយសារខ្ញុំមានហើយខ្ញុំចុច open ក្នុងករណីនេះតាមពិតខ្ញុំមាន account Skype ហើយប៉ុន្តែសន្មតថាខ្ញុំអត់ទាន់មានហើយខ្ញុំបង្កើត account ថ្មីសម្រាប់ចូលរៀនឥឡូវខ្ញុំ sign out account ចាស់ខ្ញុំសិនសម្រាប់អ្នកអត់ទាន់មាន Skype ទេទាំងអស់គ្នាអាចប្រើ use ពាក្យថា use another account ចុច use another account ទៅហើយកន្លែងនេះគេសួរថា sign in ឬមកបង្កើត new one គួរតែ create new one ព្រោះយើងអត់ទាន់មាន Skype ទេណា create one ជីទូទៅយើងអាចមានពីរវិធីយើងអាច log in ជាមួយនឹងលេខទូរស័ព្ទឬមកក៏ email ប៉ុន្តែយល់ល្អបើសិនជាអាចប្រើ email ទៅព្រោះអ្នកខ្លះគាត់ប្រើលេខទូរស័ព្ទវាអាសាកាំងដល់អញ្ចឹងប្រើ email ភាគច្រើនវាអាចជួយថា avoid ឬក៏ជៀសវាងការកាំងនឹងបានណាអញ្ចឹងឡៃនេះករណីនេះខ្ញុំប្រើ email អញ្ចឹងមិនដែរប្រើលេខទូរស័ព្ទក៏បានដែរអ្នកខ្លះគាត់ប្រើលេខទូរស័ព្ទហើយនៅពេលដែលគេគាត់ log in ម្ដងទៀតដូរ password ទៅអាចយក account ហ្នឹងវិញបានដែរតែដើម្បីកុំឲ្យញ៉ៃញ៉ៃខ្ញុំគិតថាប្រើ email ហ្មងទៅអញ្ចឹង use your email instead ក្នុងករណីនេះខ្ញុំបង្កើតខ្ញុំប្រើ email hatakalab@gmail.com តាមទៀត next add password នឹងគួរតែខាងមុខគួរតែមានអក្សរធំហើយខាងក្រោយអក្សរតូចអញ្ចឹងទៅអូខេហើយ next what's your name ចង់ដាក់ account យើងឈ្មោះអីដាក់ហត្ថការ labverify email នេះមានន័យថាវានឹង send code មួយចូលក្នុង email របស់យើងដើម្បីយើង enter code នឹងចូលកន្លែងនឹងបាទមាន code នឹង send មកឲ្យយើងអាចចុច try again អញ្ចឹងទៅNew verify your email address 5218 កន្លែងនេះ5218 copy មក next យើង y character នេះ y តាម5មក x x
ីធំ2ដង K H L V N អត់ទៅម្ដងទៀត S K S D J N J Okay continue នេះនេះ account របស់ខ្ញុំហត្ថការ lab@gmail.com អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាមាន account Skype ហើយត្រូវ add មក team leader របស់យើងចូលកន្លែង search Dr. Rabbit Marie Yeah Rabbit Marie នេះaccount របស់គាត់អញ្ចឹងនៅពេលដែលយើងឃើញគាត់ណាចុចហាយទៅយើងប្រាប់គាត់ថាខ្ញុំមានឋានៈណាហើយ My name is Hatakao ខ្ញុំមានឋានៈ English for workplace ឬក៏ business English ម៉ោង 9:10 យប់អញ្ចឹងគាត់ដឹងហើយតែគាត់ប៉ុណ្ណឹងអ្នកមកចុចហាយទៅគាត់ដឹងថាយើងនៅណាគាត់នឹង add យើងចូលទៅក្នុងឋានៈហ្នឹងអ្នកគ្នាថ្ងៃនេះខ្ញុំសូមបញ្យលអំពីការប្រើប្រាស់ Skype ដើម្បីរៀនអនឡាញទាំងអស់នេះអ្នកខ្លះក៏ឆ្ងល់ថាតើរៀនអនឡាញនៅប្រើ Skype ឬក៏ Facebook Call នឹងវាមិនបើយើងអង្គុយនៅកន្លែងផ្សេងគ្នានឹងហើយវាមានកដាខៀនអីផងនោះតើរៀនរបៀបម៉េចខ្ញុំនឹងបញ្យលខ្លះៗវាអត់ប្រហែលដូចទាំងអស់នេះគិតទេឥឡូវសន្មតថាយើងមាន Skype account ទេណាតែបើអត់ទាន់មាន Skype account អាចចូលទៅមើលវីដេអូចាស់របស់ Dr. David 2របៀបបង្កើត Skype អត់ប្រហែលបង្កើតទេโอเคឥឡូវសន្មតថាយើងមាន account ហើយយើងប្រាប់ទៅ team leader ឲ្យគាត់ add យើងចូលទៅក្នុងក្រុមហើយក្រុមយើងរើសម៉ោង 9:10 យប់ពួកខ្ញុំអត់ចូលចិត្ត live video ទេចូលចិត្តឲ្យសិស្សគាត់អង្គុយរៀនជុំគ្នាមានគ្រូបង្គោលម្នាក់ចឹងព្រោះត្រូវការឲ្យសិស្សធ្វើលំហាត់តែងគ្នាតែងប្រយោគការដែល live video យើងធ្វើយើងអាចកែសិស្សកើទេហើយវាដូចថ្នាក់ភាសានិយាយថាថ្នាក់ភាសាវាដូចជាថ្នាក់កណិតទេថ្នាក់កណិតអង្គុយទៅមើលគ្រូបានទេប៉ុន្តែថ្នាក់ភាសាបើអត់អនុវត្តសោះវាស្ទើរតែស្មើថាបានរៀនធ្វើតែវិយាករប៉ុណ្ណឹងចុះថាវិយាករមិនបាច់ធ្វើការគ្រូកាយច្រើនទេប៉ុន្តែក្នុងករណីដែលយើងធ្វើការប្រាស្រ័យទំនាក់ទំនងបើអត់មានមនុស្សរៀនជុំគ្នាទេយើងប្រត់កើទេយើងមិនពួកខ្ញុំរើសវិធីវីដេអូខលល្អជាជាងការដែលយើង live អញ្ចឹងឥឡូវសន្មតថាយើងចូលថ្នាក់ម៉ោង 9:10 ឯណាអញ្ចឹងក្នុងធីមយើងវាអាចមានដល់10នាក់ Skype មានអាចមានដល់10នាក់អ្នកខ្លះក៏ឆ្ងល់ថារៀន10នាក់អញ្ចឹងរៀនមិនកើតប៉ុន្តែថ្នាក់ onlineអ្នកធ្វើការពីជាអ្នករៀនមួយពួកខ្ញុំអ្នកធ្វើការគាត់អត់សូវមានពេលរៀនដូចជាកូនសិស្សទេអញ្ចឹង10នាក់ជួនណាថ្នាក់មានម្នាក់ពីរនាក់រៀនក៏មានដែរអញ្ចឹង10ទៅ15នាក់គឺគួរសមព្រោះថាបង្ការការអាប់សងច្រើននៅក្នុងថ្នាក់ហ្នឹងអញ្ចឹងណាសម្រាប់អ្នកធ្វើការក៏អត់សូវបានមានពេលរៀនជាប់ទេប៉ុន្តែនៅពេលដែលគាត់រវល់គាត់អាចមើលវីដេអូមេរៀនចាស់ៗនៅក្នុងពេលដែលពួកយើងបរៀនពេលដែលគាត់អាប់សងនឹងបានឥឡូវសន្មតថាយើងមាន account Skype ហើយឥឡូវយើងចាំគ្រូ call យើងរើសម៉ោង 9:10 ឃើញធីមរបស់ពួកខ្ញុំមួយហ្នឹងឬក៏ group មួយហ្នឹងខ្ញុំមានដាក់ម៉ោងថាម៉ោងប៉ុន្មានម៉ោងប៉ុន្មានអញ្ចឹងម៉ោង 9:10 ហ្នឹងអង្គុយចាំរៀនទៅខាងគ្រូគាត់នឹង call មកយើងឈប់ចាំទៅ call ជា group មិន call individual នេះគាត់នឹងជួយខមកយើងជាក្រុមហើយយើងចាំលើកយើងណាវាអាចយកស
សោះសោះមួយចំនួនធំគាត់លើកធ្វើ audio ដែលសារតែនៅខេតវាអាចមានការលាក់លួលអ៊ីនធឺណិតអញ្ចឹងលើកធ្វើ audio គឺល្អប្រហែលខ្លួនមិនចាំបាច់មានបើកមុខទេព្រោះបើប្រើ Skype ចង់ប្រើក្តារខៀនអីចំនួនមិនបាច់មុខក៏បានដែរព្រោះយើងមានការវិធី share screen លើនឹងអញ្ចឹងណាអូខេអញ្ចឹងឥឡូវយើងលើក call ហើយហើយយើងចង់បើកនេះខាងលើអាខាងរូបគេថាអាកន្លែងវងមូលមាន APHL ហ្នឹងខាងលើហ្នឹងมันមាន sorry កន្លែងបើកសលេងយើងអាចបើកសលេងបើសលេងបានលើតាមហ្នឹងអត់ចង់ប្រកាសយើងអាចបើកសលេងតាមហ្នឹងហើយមួយទៀតពេលដែលរៀនជុំគ្នា4 10នាក់វាអាចមានសលេងកង់ហើយឥឡូវបើមិនជឿចាំផ្លែតណា Hello វាមិនអញ្ចឹងគ្រប់ពេលទេប៉ុន្តែភាគច្រើនវាអញ្ចឹងវាអាចមានសម្លេងកង់ពីខាងណាដែលយើងអត់ដឹងអញ្ចឹងដើម្បីការពារសម្លេងកង់បើកមកដបងភ្លាមទៅរកកន្លែងបិទមីក្រូហ្វូនកន្លែងបិទមីក្រូហ្វូនអ្នកនរអស់គ្នាឃើញកន្លែងរូបមានចង់និយាយថាខាងក្រោមបំផុតនៃ Skype ហ្នឹងណាឃើញរូបកាមេរ៉ាមួយហើយនឹងរូបប៊ូតុងពណ៌ក្រហមឯកន្លែងហ្នឹងនៅជួរហ្នឹងមានមួយចម្រៀងទៀតហ្នឹងគ្រូមីក្រូហ្វូនចុចនៅនឹងបិទចុចនៅនឹងវាឆោតអញ្ចឹងណាចុចបិទហ្នឹងមានន័យថាការពារសម្លេងកង់ហើយអត់ឮសម្លេងពីអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នានិយាយអីក៏អត់ឮដែរតែបើសិនជាត្រូវការចង់និយាយមួយខាងពួកខ្ញុំឬក៏ចង់សួរសំណួរគ្រូបើកអាហ្នឹងវិញទៅសួរបានឯងឬក៏អត់ចង់បើកទេត្រឹមតែវាយអសក្នុងឆាតទៅបានឯងអញ្ចឹងនៅពេលដែលយើងធ្វើលំហាត់យើងអាចវាយអសមក hello teacher អញ្ចឹងទៅយើងអាចវាយនៅក្នុងនឹងអញ្ចឹងណាអញ្ចឹងអ្នកគ្រូគាត់អាចកែលំហាត់កែវេយ្យាករណ៍កែអីនៅក្នុងនឹងឲ្យយើងហ្នឹងអញ្ចឹងនៅពេលដែលគ្រូធ្វើការប្រើក្តារខៀនវិញគាត់មាននៅក្នុង Skype មានកម្មវិធី share screen មួយយើងអាចអ្នកទាំងអស់គ្នាឃើញអ្នកគ្រូគាត់ share screen ក្តារខៀនចង់មានក្តារខៀននៃ screen computer គាត់អមថាយើងថ្ងៃហ្នឹងឃើញពីអត្ថបទមួយនៅលើ internetentrepreneurship វិញចឹងទៅអញ្ចឹងនៅពេលដែលគាត់ share screen ពី computer យើងមកយើងអាចអានអាចមើលលើនឹងធ្វើលំហាត់លើនឹងហ្មងឃើញទេនៅមានប្រសិទ្ធភាពវាមានប្រសិទ្ធភាពខ្ពស់ជាងការដែលយើងប្រើក្តារខៀនហើយនឹង live video អញ្ចឹងនៅពេលដែលគាត់ត្រូវការបញ្យលយើងគាត់អាចចូលទៅក្នុង screen របស់គាត់វិញហើយគាត់ type បញ្យលនៅក្នុងអាកន្លែងនេះ Hi I am your teacher អញ្ចឹងទៅក៏ប្រយោលយើងគាត់សែនអានឹងមកអញ្ចឹងយើងទៅយើងត្រូវការធ្វើលំហាត់អូម៉ាថាពួកយើងរៀនពាក្យថា set set នេះមានន័យថាការទុកអញ្ចឹងទៅចេញពីអត្តបទណាអញ្ចឹងយើងតែងឃ្លាមួយដែលមានពាក្យ set នៅក្នុងឃ្លានឹង I am set អញ្ចឹងអ្នកគ្រូគាត់កែថាត្រូវខុសនៅក្នុងនឹងហើយដល់ពេលត្រូវការមើលអត្តបទវិញយើងចូលមើលនៅក្នុង link នឹងវិញអញ្ចឹងទៅបាទនេះ share screen ត្រឡប់មកវិញទៅតែបើយើងអត់ចង់មើលតាម share screen យើងអាចមើលតាម link អ្នកគ្រូគាត់នឹង attach link មួយនៅក្នុងឆាតនឹងឲ្យយើងមើលឲ្យព្រោះជីទូទៅពួកខ្ញុំប្រើអត្ថបទ research ដែលលើ internet បានហើយរបស់នឹងត្រូវតែ up to date ពួកខ្ញុំចូលចិត្តអានអីមួយដែលថ្មីថ្មីអញ្ចឹងណាអញ្ចឹងអាច share បើចង់មើលតាម share screen មើលតាម link ដែលគាត់ send ឲ្យក៏បានដែរអត់បញ្ហាទេហើយមួយទៀតនៅពេលដែលរៀននឹងជីទូទៅគឺយើងអាចថតនេះ start recording នេះពេលដែល start recording មានន័យថាគ្រប់សកម្មភាពដែលយើងរៀនបញ្យលធ្វើលំហាត់គឺមាននៅក្នុងនឹងទាំងអស់យើងថតទុកទាំងអស់អញ្ចឹងនៅពេលដែលចប់មេរៀនយើងរៀនចប់អស់ហើយណាយើងបិទទាំងអស់គ្នាទៅ audio នឹង save ចូលទៅក្នុង chat group របស់យើងហ្នឹងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាអាប់សំនៅពេលដែលអាប់សំអាចចូលទៅក្នុង chat នឹងវិញអាចឃើញមេរៀនចាស់ចាស់នៅក្នុងនឹងទាំងអស់ហើយ video នឹងអាច save បានអាច save នៅក្នុង group នឹងរយៈពេល30ថ្ងៃអញ្ចឹងយល់ល្អបើចង់ទុកជាឯកសារ download ទុកទៅពួកខ្ញុំអត់ចូលចិត្ត post video នឹងអត់សូវជាចង់ post video នឹង online លើ page ទេដោយសារតែ
ថ្នាក់មួយមួយហ្នឹងសិស្សគាត់អង្គុយធ្វើលំហាត់ហើយអ្នកខ្លះគាត់អន់អ្នកខ្លះគាត់ខ្សោយអ្នកខ្លះគាត់ប្រកែកអញ្ចឹងទៅការដែលយើងផុសហ្នឹងនៅលើ social media វាអាចធ្វើឲ្យគាត់មានអារម្មណ៍ថាវាពិបាកសម្រាប់ពួកគាត់អ្នកខ្លះដែលគាត់មានសមត្ថភាពយ៉ាងខ្សោយអញ្ចឹងគាត់អាចគិតថាគេមើលងាយគាត់អីអញ្ចឹងណាអញ្ចឹងមិនពួកខ្ញុំមិនចង់ផុសអញ្ចឹងអ្វីដែលអ្នកនរអគ្នារៀនពីក្នុងក្រុមហ្នឹងសើទុកនឹងខ្លួនឯងទៅហើយឯកសារឬក៏អីផ្សេងទៀតគឺអ្នកគ្រូគាត់សែនចូលក្នុងទាំងអស់អញ្ចឹងជារបៀបមួយដែលយើងអាចរៀនលើផ្ទះដែលមិនចាំបាច់មានក្តារខៀនឬក៏មកជួបមកផ្ទាល់លេឲ្យតែមានអ៊ីនធឺណិតហើយនឹងទូរស័ព្ទអ៊ីនធឺណិតទូរស័ព្ទមួយគឺអាចរៀនបានហើយពួកខ្ញុំភាគច្រើនរៀនតាមទូរស័ព្ទតែអ្នកខ្លះគាត់ចូលចិត្តប្រើតាមកុំព្យូទ័រដែលសារវាស្រួល typing នៅលើនឹងអីអញ្ចឹងណាអញ្ចឹងឥឡូវសន្មតថាយើងរៀនចប់ហើយអ្នកគ្រូគាត់ចុចបិទវិញចុចបិទវិញចាំមកស្ទុះវីដេអូសែនចូលនៅក្នុងនឹង automatic see អញ្ចឹងវីដេអូនេះវាដាក់ recording for available for 30 day ហ្នឹងមានន័យថាក្នុងវីដេអូនឹងអាចទុកនៅក្នុងក្រុមនឹង30ថ្ងៃអញ្ចឹង save វីដេអូនឹងទុកអញ្ចឹងសកាត់លើវាបន្តិចទៅ save អូខេសម្រាប់អ្នកដែលចូលយឺតជាទូទៅនៅក្នុងនឹងមានប៊ូតុងចុញមួយនៅពេលដែលយើងចូលយឺតអូម៉ាថាខ្ញុំបានលើក call នឹងឯងអញ្ចឹងខាងលើហ្នឹងនៅអាវាមានសញ្ញាខ្ញុំបានបង្ហាញហ្នឹងទេយើងអាចពេលដែលយើងចូលយឺតយើងអាចឃើញអាហ្នឹងឯងយើងឃើញសញ្ញាជាន់មួយនៅលើក្រុមហ្នឹងពណ៌បៃតងជាន់មួយនៅលើក្រុមហ្នឹងមិនន័យថាយើងចូលយឺតយើងគ្រាន់តែចុចអាហ្នឹងបើចាំឲ្យគ្រូចុចខលទេយើងអាចចូលបានដែរយើងក៏រៀនបានដែរអូខេតែសំខាន់គ្រាន់តែចូលទៅបិទមីក្រូហ្វូនដើម្បីកុំឲ្យមានការរំខានដល់អ្នកដទៃទៅបានដែរ